ត្រូវស្រង់ជញ្ជក់ទីមេត្រីបើតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មានរៃទ័រនេះថ្ងៃទី31ខែសីហាឆ្នាំ2022បានឲ្យដឹងថាបណ្ដាញផ្សព្វផ្សាយសង្គមទ្រូសូសលរបស់អតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំទំនងជានឹងពិបាកឈានជើងចូលផ្លេស្ទ័របន្ទាប់ពីGoogle បានបដិសេធសំណើមួយចំនួនជុំវិញខ្លឹមសារមាតិកានេះ ដែលត្រូវបានរួមបញ្ចូលនៅក្នុង Google Play ដែលឡាយជាការឆ្លើយតបទៅនឹងការលើកឡើងរបស់ Google ក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយរបស់លោក Donald Trump បានអះអាងថាយើងបានធ្វើការកែលម្អជាបន្តបន្ទាប់ជាមួយ Google ដើម្បីធានាបានថា TrueSocial សម្រាប់ Android App បានអនុលោមតាមគោលការណ៍របស់ Google ដោយមិនធ្វើឲ្យខូចដល់ការសន្យារបស់យើងក្នុងការក្លាយជាជំរកសម្រាប់ការនិយាយដោយសេរី គូបញ្ជាក់ថាកម្មវិធី TrueSocial មានលក្ខណៈស្រដៀងគ្នាទៅនឹងកម្មវិធី Twitter ពោលគឺអនុញ្ញាតឲ្យអ្នកប្រើប្រាស់ធ្វើការបង្ហោះសារនិងផ្ញើសារទៅវិញទៅមកបាន ជាហេតុដែលនាំឲ្យអតីតប្រធានាធិបតីលោក Donald Trump បង្កើតបណ្ដាញផ្សព្វផ្សាយសង្គមនេះឡើងដោយសារលោកត្រូវបានហាមឃាត់ពីបណ្ដាញផ្សព្វផ្សាយផ្សេងៗដូចជា Twitter Inc Facebook និង YouTube ដែលជាបទសម្ព័ន្ធរបស់ Alphabet Inc បន្ទាប់ពីកបកម្មនៅកាពីតុលសហរដ្ឋអាមេរិកកាលពីថ្ងៃទី 6 ខែមករាឆ្នាំ 2021 កន្លងទៅក្រោមការចោទប្រកាន់ថាលោកបានបង្ហោះសារញុយញងឲ្យមានអំពើហិង្សាដូច្នេះហើយទើបលោកសម្រេចបង្កើតបណ្ដាញផ្សព្វផ្សាយនេះតែម្ដង